ឥឡូវឡូនមកដល់កូននេះឥឡូវនេះបានផលប្រយោជន៍អីខ្លះហើយបានធ្វើអីជាដងប្រភួនទៅដល់ប្រទេសជាតិហើយកសាងប្រទេសជាតិហើយមើលថែជួយវិជាប្រវត្តិអីខ្លះរាល់ថ្ងៃនេះខ្ញុំអត់មានឃើញអីចម្លែកផងបងប្អូនយើងទាំងអស់គ្នានិយាយទៅដឹកនាំដែលដែលសាំដែលដែលអត់វានិយាយពីរឿងការផ្លន់ដីវិជាប្រវត្តិនៅតែមានការកាត់ឡើងដដែលហើយឲ្យខ្ញុំហើយឲ្យវិជាប្រវត្តិជឿចិត្តទៅលើថ្នាក់ដឹកនាំប្រភេទនេះដោយរបៀបណាទៀតណាបងប្អូនយើងទាំងអស់គ្នាយើងគិតពិចារណាទាំងអស់គ្នាអញ្ចឹងយើងក៏លេងនៅប្រទេសថៃនេះប្រទេសគេគេជីកប្រែជីកអីមែនប៉ុន្តែមិនឲ្យមានការប៉ះពាល់ដល់ទីដំឡូងដល់វិជាប្រវត្តិទេមុនតែគេធ្វើគេទៅសួរនាំវិជាប្រវត្តិឬមួយបាទគេសួរនាំវិជាប្រវត្តិថាវិជាប្រវត្តិគេយល់ព្រមណាគ្រប់ត្រអត់ណាគេសួរអញ្ចឹងណាមិនមែនឯងនៅសុកសុកណាតាមតែសិទ្ធិរបស់ឯងតាមតែគំនិតរបស់ឯងចង់ធ្វើអីធ្វើតាមតែអំពើចិត្តទេណាចង់ជីកជន់រំលោភដីធ្លីចង់ជីកប្រែតាមតែអំពើចិត្តអញ្ចឹងទេណាអញ្ចឹងនាយករដ្ឋមន្ត្រីសពថ្ងៃគឺនាយករដ្ឋមន្ត្រីដែលអសមត្ថភាពណាបងប្អូនយើងទាំងអស់គ្នាណាវិជាប្រវត្តិខ្ញុំជឿជាក់ថាវិជាប្រវត្តិមិនអាចគ្រប់ត្រទេអ្នកដែលគ្រប់ត្រអាចជីកប្រែកហ្នឹងគឺសិតតែគណៈបព្វជិយសិតតែអ្នកគ្រប់ត្រហើយអ្នកដែលគ្រប់ត្រគណៈបព្វជិយជឿទាំងអស់ណាបើសិនជាវិជាប្រវត្តិវិញគ្មានណាគេគ្រប់ត្រទេគេប្រឆាំងណាព្រោះវិជាប្រវត្តិគាត់ដឹងណានៅពេលដែលជីកប្រែកគឺប៉ះដល់អំណាចឋានរបស់គាត់ជាខ្លាំងហើយណាដល់ពេលពួកគាត់ស្រែកចាំមើលបើសិនជាមានការជីកហ្នឹងណាបងប្អូនខ្ញុំនិយាយមិនខុសទេបើសិនជាបងប្អូនប៉ះទីរំលោភខានរបស់បងប្អូនហើយបងប្អូនស្រែកហើយបងប្អូនប្រកាសជាគេណាគេចាប់ឬមួយធ្វើគេចាប់យកទៅដាក់គុកឬមួយឲ្យបងប្អូនសារភាពធ្វើអ្វីមួយជាជាក់មិនខានអានេះគឺជាគំនិតដែលខ្ញុំគិតអញ្ចឹងរបបមួយនេះបើសិនជាចង់អភិវឌ្ឍប្រកបបងប្អូនយើងទាំងអស់គ្នាយើងត្រូវតែច្បាយក EMA និង GSB ហើយមិនគួរណាលោកហ៊ុនសែនបោះបង់ចោលដើម្បីតែស្រឡាញ់អំណាចខ្លួនឯងណាដើម្បីតបចោលដល់ GSB និង GHB និង EVA នេះអញ្ចឹងបងប្អូនគិតមើលណា EVA មានសារៈសំខាន់ណាសម្រាប់បងប្អូនជាពិសេសបងប្អូនកម្មការនីរោងចក្រណាសម្បីដល់ពេលដែលហ៊ុនសែនបិទចោលមិនយកអញ្ចឹងអញ្ចឹងអ្នកដែលប៉ះពាល់គឺបងប្អូនយើងទាំងអស់គ្នាហើយហើយទោះបីតែយើងខំអភិវឌ្ឍឬមួយឲ្យប្រទេសជាតិមានការរីកចម្រើនទៅមុខក៏វាមិនដើរទៅមុខដែរណាមូលហេតុនេះបងប្អូនយើងទាំងអស់គ្នាមិនដើរទៅមុខដោយសារតែណាសេដ្ឋកិច្ចក្នុងស្រុកខ្មែរនេះណាអត់មានដើរដំណើរទៅមុខអញ្ចឹងសេដ្ឋកិច្ចស្រុកថ្ងៃនេះគឺកំពុងតែធ្លាក់ចុះដោយសារតែគេដកអនុគ្រោះពន្ធ EVA ត្រឹមតែ 20% ចុះតម្រូវតែគេដក 100% ទៀតនេះតើប្រទេសកម្ពុជាអនាគតទៅជាយ៉ាងណាបងប្អូនយើងទាំងអស់គ្នាក្រំតែគេដកអនុគ្រោះពន្ធ 20% ផងបងប្អូនកលែងមើលណាសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាកំពុងតែធ្លាក់ចុះណាយ៉ាងដបដាបសូម្បីតែផ្លែស្វាយសូម្បីតែផ្លែក្រពើផ្លែចន្ទីក៏ធ្លាក់ថ្លៃបងប្អូនគិតមើលសូម្បីតែគោក៏គ្មានទីផ្សារលក់ចេញបងប្អូនគិតមើលណាសូម្បីតែស្រូវក៏ឲ្យលក់ក្នុងតម្លៃថោកបងប្អូនគិតមើលឲ្យពួកគាត់ទៅរំពឹងឯទៀតអត្រូវចំណុចនេះណាឲ្យពួកគាត់រំពឹងឯទៀតហើយពួកគាត់មានលទ្ធភាពឯណាតបងធនាគារណាដល់ពេលពួកគាត់អត់មានលទ្ធភាពបងធនាគារគេអ្នកធនាគារអត់គេអត់មានយកយល់ដល់យើងទេគេដឹងតែដល់ខែគេមកដល់យកដល់ខែដឹងគេមកយកណាបើអ្នកឯងអត់មានលទ្ធភាពបងឲ្យគេគេចាប់ដើមរឹបរោសយកដីរបស់បងប្អូនទៅលក់ឲ្យក្រុមហ៊ុនអ្វីមួយហើយណាអញ្ចឹងនេះគឺជាល្បិចនយោបាយដែលថោកទាបក្រោមការដឹកនាំរបស់លោកហ៊ុនសែនហើយបន្តពូជរហូតដល់កូនអញ្ចឹងក្នុងញាមខ្ញុំជាវិជាប្រវត្តិខ្ញុំមិនអាចគ្រប់គ្រងទេបាទសូមអរគុណច្រើនលោកហ៊ុនសែនបាទសូមជួយរួមចំតែប៉ុណ្្នេះដល់បាទ
បាទដូចអ្វីដែលបងតារងបានលើកឡើងថាការធ្វើជាប្រកបនយោបាយបែបឡបឡែបែបបោកប្រាស់លោកតាំងទាំងឪពុកទាំងកូននេះយើងឃើញថាយើងសួរទៅលោកប៉ុន្តែសួរទៅលោកប៉ុន្តែវិញថាបើសិនជាចង់អភិវឌ្ឍសេដ្ឋកិច្ចឲ្យមានអភិវឌ្ឍឲ្យមានសេដ្ឋកិច្ចរីកចម្រើនដើម្បីសេដ្ឋកិច្ចជាតិចម្រើនឯហ្នឹងគឺថាឥឡូវបងរ៉ារ៉ូបានឃើញហើយប្រជាពលរដ្ឋរបស់បងប្អូនណានៅក្នុងក្រុមនៅក្នុងការឆាននៅក្នុងការឡាយនៅក្នុងកម្មិតនេះតែកំពុងតាមតាមចំណាននេះគឺថាឥឡូវយើងមើលឃើញដល់អស់គ្នាអ្វីដែលយើងមាននៅក្នុងមានស្រាច់នៅប្រទេសកម្ពុជាហ្នឹងយើងមានប្រឡាយទឹកណាយើងមានព្រែកនៅតាមគុំឃុំស្រុកខេត្តនៅតាមជនបទដែរក្នុងប្រទេសកម្ពុជាហ្នឹងគឺយើងមានហើយហើយយើងមានព្រែកយើងមានកលាយើងមានស្អាងស្ទុកទឹកយើងមានបឹងធម្មជាតិណាយើងមានសពគ្រប់ប៉ុន្តែប្រជាពលរដ្ឋដែលគាត់ធ្វើកសិកម្មស្រែចម្ការតាមដំណាំអីអីហ្នឹងគឺបញ្ហាគាត់អត់មានទឹកសម្រាប់ប្រើដោយសារព្រែកដោយសារតំពាំងដោយសារអូប្រឡាយឬក៏អាងស្ទុកទឹកវារីងវារាក់វាទៀងទាត្រូវកាស្ដាបាទឬក៏ប្រកាសស្ដាហូចចុះហេតុអីបើសិនណាជាតកូលហ៊ុនលោកហ៊ុនសែនហ្នឹងលោកហ៊ុនម៉ាណែតដែលជាតកូលកជឿធ្លុះដែលដឹកនាំបោកប្រាស់ជាពលរដ្ឋទូទាំងប្រទេសនេះថាចេះគិតគូរខ្វល់ខ្វាយពីសេដ្ឋកិច្ចជាតិមែនហេតុអីមិននាំគ្នាគិតឬក៏ប្រើប្រាស់ថវិកាជាតិដែលមានឬក៏ដែលខំប្រឹងឬក៏មានជំនួយតាមពីនៅក្នុងទនីគារនៅក្នុងទនីគារជាតិឬក៏ក្នុងការថវិកាជាតិហ្នឹងហេតុអីមិនយកថវិកាហ្នឹងដើម្បីមកស្ដារបលាយប្រេតដែលមានស្រាច់ហ្នឹងឲ្យប្រជាជនគាត់បានទទួលទឹកស្រែចម្ការតាមដំណាំធ្វើស្រែធ្វើដំណាំឬក៏ប្រើប្រាស់សម្រាប់ព្រោះអាចធ្វើកសិកម្មទៅហើយយើងឃើញហើយថាស្រុកខ្មែរគាត់នៅកសិកម្ម70ទៅ80%នៃប្រជាពលរដ្ឋយើងគឺគាត់ធ្វើកសិកម្មហើយដីស្រែដែលត្រូវការទឹកគឺវាត្រូវការបន្លាយត្រូវការទឹកហ្នឹងគឺច្រើនអញ្ចឹងហើយបើសិនជាលោកហ៊ុនសែនទឹកគូពីសេដ្ឋកិច្ចជាតិគឺជីកស្ដារតម្លាយដែលមានស្រាច់ហើយរកពុករៈហ្នឹងទៅឡាយដែលមានស្រាច់ចាស់ចាស់អត់មានទឹកហ្នឹងគឺស្ដារទៅខ្ញុំជឿថាប្រជាពលរដ្ឋយើងសុបាយចិត្តហើយនឹងប្រើប្រាស់ទឹកស្រោចដំណាំដាំដុះទឹកស្រូវធ្វើកសិកម្មហ្នឹងគឺគាត់សុបាយចិត្តគាត់មិនពិបាកខែប្រាំងដីស្ងួតហួតហែងស្វិតស្រូវអស់ហើយលោកហ៊ុនសែននិងហ៊ុនម៉ាណែតតកូលហ៊ុននេះគឺមិនដឹងធ្វើមិនលើណាហើយមិនខ្វល់អំពីកង្វល់បាត់ខាតប្រជាពលរដ្ឋបាត់ខំស្រែកស្នើសុំយ៉ាងណាក៏បណ្ដាលឃើញតកូលហ៊ុននឹងគឺទៅស្ដារប្រាយបលាយស្ដារប្រែស្ដារហាងទឹកសុខទឹកប្រើប្រាស់ហ្នឹងទេជាក់ស្ដែងបងប្អូនគឺនៅស្រុកខ្ញុំគឺស្រុកព្រៃកបាក់ហើយបងប្អូនទាំងអស់នឹងស្គាល់ហើយគឺគេហៅគុំលោកអង្គលោករមៀតណាលោករមៀតហ្នឹងគឺកន្លែងអភិវឌ្ឍន៍ដែលជួនៅតំបន់អង្គលោករមៀត
គឺនៅស្រុកព្រៃកប្បាសហ្នឹងគេថាជីកព្រែកគេប្រាជ្ញាចិត្តថាជួយធ្វើឲ្យនៅក្នុងស្រុកហ្នឹងអាចធ្វើកសិកម្មបានស្រូវមិនឲ្យស្វាត់មិនឲ្យអីគេគឺថាប្រព័ន្ធសានពេលនោះគឺថាទិញម៉ាស៊ីនជីកព្រែកនៅកន្លែងតំបន់ឡុងរមៀតនៅក្នុងស្រុកព្រៃកប្បាសហ្នឹងខេត្តតកែវហ្នឹងគឺខ្លាំងណាស់ជីកខ្លាំងណាស់ជីកព្រែកជីកអីហ្នឹងហើយទីបំផុតពេលដែលអត់ទឹកក៏អត់មានបូមទឹកហ្នឹងប្រើប្រាស់អីហ្នឹងអត់ឲ្យប្រជាពលរដ្ឋប្រើដោយមិនយកលុយទេគឺគិតលុយទៀតបាទជីកហើយគិតលុយគិតលុយពីប្រជាពលរដ្ឋក្នុងដីប្រមាណមហាត់ហ្នឹងគិតប្រមាណកន្លែងប្រមាណហ្នឹងគឺពីប្រជាពលរដ្ឋហ្នឹងអាហ្នឹងយើងឃើញថាអភិវឌ្ឍផ្លែងផ្លាយអភិវឌ្ឍដើម្បីឆ្លាក់ឆ្នោតទីបំផុតទៅកន្លែងតំបន់កន្លែងខុំឡុងវាហ្នឹងបងរ៉ារ៉ូគឺខ្ញុំជឿថាស្គាល់ហើយព្រោះតំបន់អភិវឌ្ឍដែលចូលកាលពីមុនមុនគេហៅអង្គហើយមានបាត់ចម្រៀងបរមវងឡុងរមៀនហ្នឹងទៀតបាទអញ្ចឹងទីបំផុតទៅតំបន់នោះប្រជាពលរដ្ឋស្អប់លោកហ៊ុនសែនដោយសារការធ្វើនយោបាយបោះបោកប្រាស់ហ្នឹងបោះឆ្នោតនៅស្រុកហ្នឹងគឺអត់ជាប់ធ្លាក់គណៈបាប្រជាជនដែលបោះឆ្នោតនៅទីនោះហ្នឹងគឺថាអត់ជាប់ទេធ្លាក់ហើយពេលហ្នឹងលោកហ៊ុនសែនខឹងប្រជាពលរដ្ឋនៅស្រុកព្រៃបាក់នៅក្នុងឃុំឡុងរមៀនហ្នឹងនៅក្នុងខេត្តតកែវស្រុកខ្ញុំហ្នឹងខឹងរហូតដល់ដកម៉ាស៊ីនបូមទឹកបូមអីឥឡូវហ្នឹងអាប្រែកដែលលោកហ៊ុនសែនជីកអីហ្នឹងគឺរះអស់ហើយធ្វើអត់ការទេអញ្ចឹងអ្វីដែលខ្ញុំចង់សួរអ្វីដែលខ្ញុំចង់មានចងល់ទៅលោកហ៊ុនសែនទៅវិញនឹងឪពុកតកូននឹងថាបើមានចេតនាអភិវឌ្ឍជាតិពិតប្រកបហេតុអីមិនស្ដារបលាយប្រែកចាស់ចាស់ហាងទឹកចាស់ចាស់ហើយនឹងឲ្យមានទឹកប្រើប្រាស់គ្រប់គ្រាន់ទៅមិនបាច់បើខ្វះទេវិស័យឲ្យតែមានផ្នែកពង្រឹងវិស័យកសិកម្មបានរឹងមាំហើយប្រជាពលរដ្ឋរស់នៅមិនខ្វះជីវភាពរស់នៅមិនមានបញ្ហាធ្ងន់ធ្ងរដូចបច្ចុប្បន្នទេហើយតែយើងអាចតលោកហ៊ុនសែននឹងមានគំនិតមានគោលក្បាលពិតប្រាកដថាចង់ស្ដារប្រែចង់ស្ដារបលាយដើម្បីស្ដារសេដ្ឋកិច្ចអមេរិកទៀតណានេះហើយជាសំណួរដែលខ្ញុំឆ្ងល់ទៅហើយក៏ចង់បញ្ជាក់ទៅអជនផ្លាច់ការនឹងបកបោនឹងបន្ថែមផងដែរថាការអភិវឌ្ឍជាតិបើលោកអភិវឌ្ឍពិតប្រាកដអភិវឌ្ឍដើម្បីបំរើប្រជាពលរដ្ឋពិតប្រាកដមិនមែនទៅឯងយកអាប្រែជីកខ្លួននមួយនឹងមកធ្វើជាលេសថាជីប្រែជីកដែលផ្ដល់សារៈប្រយោជន៍ដល់សេដ្ឋកិច្ចប៉ុណ្ណឹងទេឥឡូវលោកឯងគិតថាប្រេកជីកហ្វូណុនដល់សេដ្ឋកិច្ចចុះ EBA EBA ដែលអាមេរិកឬក៏សហគមន៍អឺរ៉ុបផ្ដល់ឲ្យនាំចេញទីផ្សារទៅអឺរ៉ុបនោះគាត់មានគិតទេចំណុចនឹងផ្នែកនឹងផ្នែកការនាំចេញទីផ្សារដល់ធំនៃពិភពលោកហ្នឹងប្រទេសណាក៏គេចង់បានណា EBA ដែលការនាំផលិតផលចេញទៅសហគមន៍អឺរ៉ុបតែប្រទេសឥឡូវនេះប្រទេសវៀតណាមគេបានយកអាទីសាបោះសហគមន៍អឺរ៉ុបហ្នឹងនាំចេញផលិតផលគេបោះទៅសហគមន៍អឺរ៉ុបទាំងតោនរាប់លានពាន់ដុល្លារចំណូលចូលប្រទេសសេដ្ឋកិច្ចគេបាទក្នុងមួយឆ្នាំគឺគេប្រមូលចូលសេដ្ឋកិច្ចគេខ្លាំងណាស់ហើយប្រជាពលរដ្ឋតែគេរស់នៅក្នុងប្រទេសវៀតណាមក៏គេមានការងារធ្វើក្រុមហ៊ុនតំតំក៏គេដាក់វិនិយោគទុនដីធ្លីក៏ឡើងថ្លៃឃើញសេដ្ឋកិច្ចគេឡើងខ្លាំងគេមិនចាំបាច់តែតើស្រែកខំប្រឹងជីកប្រែកនោះ
ដូចប្រគុនសែនទៅឡាវឲ្យគេគ្រប់គ្រងដើម្បីជិះប្រាច់ខ្លួនគុណនទៅជួយហ្នឹងអោអាព័ត៌មានរបស់ខ្លួនឯងអាប្រាច់យូអាប៉ែតយូខំប្រឹងបំពងព័ត៌មានយកអាព័ត៌មានខ្លាំងខ្លាយកអីយកមកផ្សាយឲ្យគ្រប់គ្រងដល់ប្រាច់ជិះគុណនថ្ងៃសិតតាគេហ្នឹងនិយាយកុហកពុទ្ធោថាការជិះប្រាច់គុណនហ្នឹងធ្វើឲ្យប៉ះពាល់ដល់ដីប្រជាពលរដ្ឋក្នុងការរំលោភដីប្រជាពលរដ្ឋជឿនៅពេលប៉ះចំគឺច្បាស់ជាតកូលហ៊ុនឬក៏រដ្ឋាភិបាលជឿធ្លុះរបស់លោកហ៊ុនសែនហ្នឹងមិនផ្ដល់សំណងត្រឹមត្រូវទេព្រោះយើងធ្លាប់ឃើញគំរូទៅហើយយើងធ្លាប់ឃើញគំរូពីមុនពីមុនហើយគឺការផ្ដល់សំណងដល់ប្រជាពលរដ្ឋហ្នឹងគឺមិនបានតាមទីផ្សារនៃតម្លៃនៃទីផ្សារទេបើសិនជាការអភិវឌ្ឍដើម្បីប្រទេសជាតិជារីកចម្រើនដើម្បីប្រជាពលរដ្ឋមែនមែនគឺលោកហ៊ុនសែនត្រូវតែគិតអំពីសំណងប៉ះពាល់ដល់ប្រជាពលរដ្ឋនឹងជាមុនសិនណាផ្ដល់សំណងឲ្យបានត្រឹមត្រូវដល់តាមទីផ្សារនៃតម្លៃដីនឹងដល់ប្រជាពលរដ្ឋពីមុនសិនទី1ទី2ហាមទៅរឹបអូសប្លង់ដីប្រជាពលរដ្ឋដែលកំពុងរស់នៅបិទផ្ទះគាត់ចោលដូចនៅស្រុកកលែងខេត្តប្រាងៀនបន្តិចគាត់ចេញបិទផ្ទះគាត់ចោលគឺត្រូវតែផ្ដល់ដីផ្ដល់ផ្ទះឲ្យគាត់នៅរស់នៅដល់ថ្មីក្នុងត្រឹមត្រូវវិញអាចមិនត្រូវតែប្លង់គាត់យកចឹងទេអាហ្នឹងបានគេហៅថាអភិវឌ្ឍមិនមែនទៅអភិវឌ្ឍតែបណ្ដាញប្រជាពលរដ្ឋបិទផ្ទះគាត់ចោលឲ្យដេញគាត់រត់ទៅពីខ្លួនក្នុងព្រៃតាមរកគាត់ក្នុងព្រៃចឹងទៀតចាប់គាត់ចឹងទេទៅដល់ដល់គាត់នឹងទៀតខ្លួនដល់ថ្ងៃទៀតសួរថាអាហ្នឹងអភិវឌ្ឍជាតិអត់បើលោកអញអភិវឌ្ឍជាតិពិតមែនមិនធ្វើបាបប្រជាពលរដ្ឋរងងាយគ្រប់ទីកន្លែងនេះអាការជីកប្រេងគូណននេះបើសិនជាលោកអញធ្វើអីមួយអាជីកប្រេងហ្នឹងមែនតែចាំបាច់ទៅសួរយួនចាំបាច់សួរអាមេដឹកនាំយួនទៅអីចាំបាច់ទៅរាយការណ៍អាមេដឹកនាំយួនទៅអីតែដីខ្មែរដែរប្រេងហ្នឹងប្រេងខាងជីកទៅលើដីខ្មែរដែរហើយចាំបាច់ទៅដាស្នោស្នោសុំឲ្យគេគ្រប់គ្រងអញ្ចឹងអានេះគឺជាល្បិចនៃនយោបាយជាផុតហើយជានយោបាយបំរើនយោបាយដល់ប្រទេសចិនតែចិនមានគម្រោងផែនការចង់ដាក់បន្ទាយគឺក៏ដាក់ទីតាំងយោធារបស់ខ្លួននៅប្រទេសកម្ពុជាហ្នឹងហើយបើមិនអញ្ចឹងមិនមែនលោកហ៊ុនសែនខំប្រឹងវិញនេះមិនស្ដាប់គេនោះទេអាហ្នឹងគឺយើងមើលឃើញចិត្តស្រីដល់គ្នាប្រិយមិត្តអស់លោកលោកស្រីដែលកំពុងតាមដានគឺមិនមែនតែខ្ញុំម្នាក់ឯងចេះតែលើកយកមកនិយាយអត់មានការពិតទេសូមឲ្យបងប្អូនសិក្សាទាំងអស់គ្នាព្រោះកុំឲ្យជាវាបុគ្គលអាពុកកូនទាំងពីរនាក់នេះដើម្បីបំរើនយោបាយមហិច្ឆតារបស់ចិនយួនគឺខំប្រើប្រាស់មហាសាស្ត្ររបស់ខ្លួនលើកយកអូផ្ដល់ប្រជាជាតិពលរដ្ឋផ្ដល់ប្រជាជាតិពលរដ្ឋឲ្យប៉ះពាល់ដីធ្លីដំណើរតាមប្រជាពលរដ្ឋមួយសាក់មួយលាន600000នាក់នោះមួយសានព្រោះសាយហ្នឹងហើយបាត់ដឹងថាបាត់សឹងជាមួយលាន600000នាក់ជាងមាននយោបាយដោះដូរឬក៏សងសំណងឲ្យវាសំស្របទៅតាមទីផ្សារឲ្យគាត់អាចយកថវិកានឹងទៅដោះដូរដីទីកន្លែងផ្សេងបានរួចនៅដល់ត្រឹមត្រូវអាហ្នឹងវាល្អណាគ្រប់គ្រង
ដល់ការអភិវឌ្ឍសេដ្ឋកិច្ចសម្រាប់ទាំងអស់គ្នាសម្រាប់ប្រជាពលរដ្ឋទាំងអស់គ្នាមិនមែនប៉ះពាល់លើដីប្រជាពលរដ្ឋបណ្ដឹងគាត់ចេញឲ្យសំណងមិនបានទៅទិញដីមិនបាននៅនោះទេអញ្ចឹងបញ្ហាទី1គឺបញ្ហានៅពេលដែលប្រជាពលរដ្ឋនេះជីកទៅចង់ដីប៉ះដីប្រជាពលរដ្ឋទៅប្រជាពលរដ្ឋរងគ្រោះទឹកផ្នែកទៀតបាតកម្មតវ៉ាចាប់ដាក់គុកទៀតអានទី1បាទទី2គឺការជីកប្រែនេះគឺបំរើផលប្រយោជន៍ចិនបាទបំរើផលប្រយោជន៍ខ្មែរមិនមែនលោកហ៊ុនសែនលោកហ៊ុនម៉ាណែតគប់ពីអ្នកអបកោនឹងខំប្រឹងដល់ម្លឹងទេខ្ញុំជឿថាគូក្បាលគំនិតរបស់អបកោនតកោនហ៊ុននេះគ្មានប៉ុនកញ្ចក់ដៃគ្មានតែគិតពីសេដ្ឋកិច្ចជាតិប៉ុណ្ណាប៉ុនកញ្ចក់ដៃទេខ្ញុំជឿប្រតិមិត្តបាទសិនជាលោកតកោនហ៊ុនទាំងពីរអ្នកអបកោននេះគិតពីសេដ្ឋកិច្ចជាតិហ្នឹងមិនបោះបង់ចោល EBA គាត់ថាគុំអរុបគេស្នើសុំឲ្យអ្នកឯងគោរពលទ្ធិជាតិសំដៃគោរពនីតិរដ្ឋបាទធ្វើឲ្យនៅនយោបាយឲ្យមានគណៈបករូបបកធ្វើនយោបាយឡើងវិញអីអ្នកឯងធ្វើតាមគេគោរពសិទ្ធិរបស់អ្នកឯងមិនគោរពធ្វើតាមគេគ្រាន់តែគេឲ្យទីសាពិភពលោកប៉ុណ្ណាណីអ្នកឯងមិនយកមិនប្រើផងហ្នឹងហើយមកយកអាប្រេតជីកប្រពន្ធនឹងយកមកអួតអភិវឌ្ឍសេដ្ឋកិច្ចជាតិស្អីឥឡូវបងរ៉ានូយ៉ាចូលរួមជជែកទាំងអស់គ្នាភាសាទាំងអស់គ្នារួមទាំងបងប្អូនប្រិយមិត្តកំពុងតាមដាននៅក្នុងការឡាយនេះសួរថាខ្ញុំនិយាយចឹងតើបងប្អូនយល់យ៉ាងម៉េចបងប្អូនយល់យ៉ាងម៉េចតើយើងឃើញថាលោកហ៊ុនសែនអាពុកកូននឹងពិតជាចង់អភិវឌ្ឍឲ្យបានមានផ្លូវសេដ្ឋកិច្ចជាតិពិតមែនដែរអត់បាទសូមជួយលោករ៉ានូឥឡូវលោករ៉ានូបងរ៉ានូលើកមកលោកនិយាយមកអរច្បាស់ច្បាស់អរគុណអរគុណសម្រាប់សម្រាប់ចាយថ្មីណានិយាយទៅក្រនតែជីកប្រែកនេះធ្វើឲ្យសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រទេសជាតិមានការរីកចម្រើនមើលទៅដូចមិនមែនទេបងប្អូនទាំងអស់គ្នាណាយើងឃើញទាំងអស់គ្នាហើយបើសិនជា EVA បាត់បង់បងប្អូនយើងទាំងអស់គ្នាមិនថាខ្ញុំមិនថាបងប្អូនយើងទាំងអស់គ្នាទេណាបងប្អូនមិនអាចរស់នៅស្រួលទេពីព្រោះអីយើងដឹងថា EVA គឺជាស្មារតីឆ្នាំបាយរបស់បងប្អូនយើងទាំងអស់គ្នាណាហើយគឺជាទីផ្សារដ៏ធំបាននាំចូលទៅខាងអឺរ៉ុបហើយបើគ្រាន់តែណាការជីកប្រេកស្អីគេនេះហើយយកនេះដើម្បីមកការធ្វើការអភិវឌ្ឍទៀតហើយខ្ញុំឆ្ងល់ថាអភិវឌ្ឍរបៀបណាបងប្អូនយើងទាំងអស់គ្នាណាអភិវឌ្ឍដោយប្រទេសគេខ្ញុំមិនថាទេហើយបើសិនជាប៉ះពាល់ដល់ដីរបស់បងប្អូនណាត្រូវតែឲ្យចំណងរបស់បងប្អូនរបស់បងប្អូនដែលបងប្អូនជាទាចំណងរបស់គាត់ចាអត់មានថាពេលអភិវឌ្ឍជីកប្រេកជីកអីហើយនៅពេលដែលប៉ះពាល់ដល់ដីវិជាពលរដ្ឋដល់ពេលវិជាពលរដ្ឋតវ៉ាណាខ្លួនឯងជានាយករដ្ឋមន្ត្រីអ្នកកាន់ច្បាប់នេះបែរជាប្រើច្បាប់ព្រៃណាមកចាប់ឲ្យកម្រៀងកំហែងដល់ពួកគាត់ណាសំលួសួរថាអ្នកឯងធ្វើជានាយករដ្ឋមន្ត្រីនេះតើអ្នកឯងធ្វើអញ្ចឹងត្រឹមត្រូវអត់ណាអញ្ចឹងយើងឃើញបងប្អូនគ្នាហើយណាប្រទេសនីមួយនីមួយគេអភិវឌ្ឍវាមិនដូចប្រទេសខ្មែរទេបងប្អូនយើងទាំងអស់គ្នាប្រទេសគេសួរប្រទេសថៃយើងនេះប្រទេសថៃនេះណាគេអភិវឌ្ឍមែនសំលួសួរថាតើប្រទេសគេអភិវឌ្ឍហើយធ្វើឲ្យវិជាពលរដ្ឋគេយំលេមលហាមដូចក្នុងប្រទេសខ្មែរអត់ណាបងប្អូនទាំងអស់គ្នាប្រៀបធៀបមើលប្រទេសគេចេះណាប្រទេសគេអត់តែចំណែកកលេសទៅមើលប្រទេសយើងនេះណាអភិវឌ្ឍកន្លែងណាទឹកភ្នែករៀកកន្លែងហ្នឹងបងប្អូនឃើញអត់
ណាទោះបីតែមានការអភិវឌ្ឍក៏មានការផ្លាស់ដីវិជាបរដ្ឋយកដីវិជាបរដ្ឋណាជួនការចោលប្រកាន់វិជាបរដ្ឋថារស់នៅលើដីរដ្ឋអញ្ចឹងទៅណាដើម្បីយកដីទៅនោះទៅលក់ក្រោឲ្យក្រុមហ៊ុនចិនក្រុមហ៊ុនយួនអញ្ចឹងទៅណាហើយអ្នកដែលរងគ្រោះនេះគឺជាអ្នកណាបងប្អូនទាំងអស់គ្នាគឺជាប្រជាពលរដ្ឋយើងទាំងអស់គ្នាហ្នឹងហើយអ្នកដែលរងគ្រោះនោះណាមិនមែនហ៊ុនសែនដែលរងគ្រោះទេណាហ៊ុនសែនគេយកលុយហ្នឹងទៅការពារអំណាចផ្ដាច់ការរបស់គេណាអញ្ចឹងក្រុមការអភិវឌ្ឍក្រុមការដឹកនាំរបស់លោកហ៊ុនសែនអស់រយៈពេល40ឆ្នាំហើយបន្តដល់កូនជិត1ឆ្នាំនេះណាខ្ញុំអស់ជំនឿបងប្អូនយើងទាំងអស់គ្នាខ្ញុំអស់ជំនឿហើយបាទមូលហេតុឯងបានខ្ញុំអស់ជំនឿបងប្អូនយើងទាំងអស់គ្នាដោយសារតែយើងឃើញក្រុមការដឹកនាំរបស់គាត់នេះវាដដែលហើយដឹកនាំឲ្យប្រជាពលរដ្ឋនេះណាមានអត់ឲ្យប្រជាពលរដ្ឋនេះមានការរីកចម្រើនទៅមុខទេមានតែប្រជាពលរដ្ឋណាយំស្រែកចម្ពាក់ធនាគារវាន់តណារករកដំណោះស្រាយជូនប្រជាពលរដ្ឋឲ្យបានបងប្អូនគិតមើលណាតើយើងជាប្រជាពលរដ្ឋនៅជឿមេដឹកនាំជឿធ្លុះនេះដល់ពេលណាទៀតណាតែសម្រាប់ខ្ញុំអស់ជំនឿហើយហើយបងហើយហោស៊ីសម្បត្តិក៏គាត់អស់ជំនឿដែរហើយបងប្អូនយើងមួយចំនួនក៏គាត់អស់ជំនឿដែរអ្នកដែលមានជំនឿនោះគឺអ្នកដែលគ្រប់គ្រងជនផ្ដាច់ការតែប៉ុណ្ណោះអ្នកដែលបានលៀបសការៈពីជនផ្ដាច់ការតែប៉ុណ្ណោះណាអ្នកដែលបានលុយលៀបលុយសការៈមានអំណាចទូនាទីតែប៉ុណ្ណោះណាបើសម្រាប់ខ្ញុំដោយបងហោស៊ីសម្បត្តិខ្ញុំឈប់ជឿទៅជឿមានអីទេបងប្អូនយើងទាំងអស់គ្នាតាំងពីនោះជា40ឆ្នាំអត់មានអភិវឌ្ឍន៍ណារួចមួយថ្ងៃបើក Facebook មកឃើញតែប្លង់បីវិជាបរដ្ឋគ្រប់ទីកន្លែងណាមិនថាស្រុកខ្ញុំមិនថាខេត្តខ្ញុំណាមិនថាខេត្តរបស់បងប្អូនណាដោយសារតែមេដឹកនាំឡើងតាមជើងខោអស់រយៈជិត1ឆ្នាំនេះបងប្អូនទាំងអស់គ្នាយើងឃើញថាចំណោះដីធ្លីគ្រប់ខេត្តក្រុងតែម្ដងហើយឲ្យពួកខ្ញុំជឿមិនទៀតបងប្អូនយើងទាំងអស់គ្នាណាហើយខ្ញុំនិយាយមិនខុសទេការជីកប្រេងទេចាំមើលបើខ្ញុំនិយាយខុសបើសិនជាលោកអ៊ុនសែនចាត់ប្រធានការជីកមែនហើយបងប្អូនត្រៀមហើយទៅណាត្រៀមទឹកភ្នែកហើយទៅយកស្រែកហើយទៅណាចាំមើលគេឲ្យចំណងបងប្អូនណាណាជួនកាលគេមិនឲ្យទេណាហើយបងប្អូនមិនបាច់ទៅទៀមទាកាន់បដាអីរូបសម្ដេចអីដូចជោហ៊ុនសែនអីណាឲ្យជួយដោះស្រាយអីណាមិនបាច់ទេណាគ្មានណាជួយបងប្អូនទេព្រោះអានសម្ដេចអីមេចៅហ៊ុនសែនណាឲ្យទៅធ្វើណាបងប្អូននៅរកគ្នាបងអ្នកផ្សេងដែរគេហ៊ានអីណាគ្មានណាគេហ៊ានទេបងសូមអរគុណលោកអស៊ីសវត្តសូមចូលរួមត្រាប់ប៉ុណ្ណេះសិនបងបាទសូមអរគុណណាបងប្អូនដែលបានចូលរួមមកតាខ្ញុំក៏ចង់សូមស្វាគមន៍ជាមួយនឹងបងប្អូនដែលកំពុងតាមដានការ live ក្នុងពេលនេះ30នេះដែលសូមស្វាគមន៍តាមយ៉ាងសម្បត្តិនេះគឺមានលោកវិលៀមថំសុនបាទហើយគាត់ផ្សេងតាអាមេ Water Channel in World a lot us problem dic labor political budget ហើយមានបន្តមកទៀតចឹងខ្ញុំមិនបានអានខមមិនអាមេច្រើនទេតែថាខ្ញុំមិនទៅចេះអាមេឯងតោះទៅដែរហើយមានបងសុំស្វាគមន៍បងមេតាបាទបងមេតាហើយជាមួយនឹងលោកសុំស្វាគមន៍លោកបងខំប៉ុណ្ណាបាទគាត់ផ្សេងនៅក្នុងខមមិនហ្នឹងថាគួរឲ្យអស់សំណើចឬថារដ្ឋាភិបាលលាវគ្រប់គ្រងប្រជាជីវណនឋានៈរដ្ឋាភិបាលយួនដែលជាមេដឹកកាយរបស់លាវកំពុងជំទាស់ដោយចោតប្រកាន់ថាប្រជាជីវនោះមានពាក់ព័ន្ធជួយសម្រួលដល់ផ្លូវយុទ្ធសាស្ត្រចិនរាជគូគិតយូរយូរទៅបាយលុកបាយលមែនតែននេះគ្រាន់តែជាល្បិចបំផន់ភ្នែកប្រជាពលរដ្ឋខ្មែរនិងអន្តរជាតិប៉ុណ្ណោះបាទហ្នឹងគឺ
លោកខំបណ្ណាហើយមានសូមស្វាគមន៍បងឡែនឈួនបាទបាទសូមជួបបងប្អូនតាមក្នុងខមមិនតាមប៉ុណ្ណឹងហើយក៏សូមចូលរួមបន្ថែមនៅក្នុងការលើកឡើងរបស់អូនដារ៉ូក៏ដូចជាបងប្អូននៅក្នុងការឡាយដែរថាយើងមិនជឿទៅលើនយោបាយរបស់ពូតកលហ៊ុននេះទេពីព្រោះអីការបោកប្រាស់ពីម្ដងហើយម្ដងទៀតមិនចេះចប់មិនចេះអាចជួយដល់សង្គមដល់ជាតិបានទេព្រោះអាថ្មីថ្មីយើងឃើញការបោកប្រាស់ដោយមានខ្នងបង្អែកដែលមានលោកហ៊ុនមហាហ៊ុនសែននៅពីក្រោយនេះគឺថាខ្ទេចខ្ទីហើយមិនទាន់ដោះស្រាយជូនប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋនឹងទទួលផលពីសំណងនៃជនរងគ្រោះតាមរយៈងារបោកនឹងផងហើយយើងឃើញថាបើសិនជាការអភិវឌ្ឍជាតិនឹងពិតប្រាកដមិនមែនព្រៃឈើលោកហ៊ុនសែនកាប់បំផ្លាញតិចតិចអស់ហើយអត់ដឹងលុយនឹងធ្វើផ្លូវផ្លូវក៏នៅតែជីកមិនកើតដូចនរោចដាក់រត់ដុកដូចផ្លូវដីដីអាចអាចប៉ុណ្ណាគឺគាត់ហៅដីសំបុកមន់អញ្ចឹងបាទគឺថាដូចបន្លាយអូអញ្ចឹងផ្លូវមួយមួយរកយើងធ្វើដំណើរទៅណាមកណាមិនបានស្រួលទេព្រោះប្រងទៀតបាទយើងឃើញថាអភិវឌ្ឍជាតិអត់បានផ្ដល់ដល់ប្រជាជាតិអត់ទេគឺបានតែផ្ដល់ប្រជាទៅគ្រួសារតពលហ៊ុនតែប៉ុណ្ណឹងយើងឃើញថាគ្រប់វិស័យទាំងអស់នៅកម្ពុជាគ្មានថវិកាណាដែលលោកហ៊ុនម៉ាណែតលោកហ៊ុនសែនដែលជាបង្កូននឹងបានយកប្រើប្រាស់នៅវិស័យនីមួយមួយដូចជាវិស័យផ្នែកទេសចរក៏ដោយវិស័យកសិកម្មវិស័យពាណិជ្ជកម្មវិស័យដឹកជញ្ជូនអីគឺមិនដែលឃើញចូលថវិកាជាតិបានចំណូលទាំងអស់នោះមិនដឹងថាយើងទៅទុកនឹងណាសំបីផ្នែកគោផ្នែកពុនតាហ្នឹងពុករលួយទៅតាមព្រំដែនពុកមន្ត្រីកាន់កិច្ចការងារហ្នឹងគឺថាដាក់ហោប៉ៅយកទៅធ្វើមានបាននៅក្នុងខ្សែតាមរយៈខ្សែនៃគណៈបព្វជិជននៃពុកមន្ត្រីកាន់អំណាចក្រំការគ្រប់គ្រងរបស់លោកហ៊ុនសែនហ្នឹងម្ល៉េះហ្នឹងគឺលុយសម្រាប់ជាតិនៅក្នុងរដ្ឋាភិបាលជាតិអត់មានអភិវឌ្ឍមានលុយអភិវឌ្ឍប្រទេសជាតិជាតិពិតប្រាកដទេបាទនេះហើយយើងឃើញដោយសារតែការទៅអោបចិននេះដល់ប្រយោជន៍នៃអំណាចរបស់លោកហ៊ុនសែនហ្នឹងម្ល៉េះទើបឲ្យធ្វើឲ្យលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតកពុកកំពូនដែលជួយផ្ដាច់ការទាំងពីរនេះដឹកនាំប្រទេសនេះគឺយើងឃើញថាតម្រូវគប់ចិត្តចិនទៅបីប្រទេសកម្ពុជាអន្តរាយឬក៏ប្រយោជន៍នៃសេដ្ឋកិច្ចជាតិនឹងមិនបានដល់ប្រជាពលរដ្ឋទៅប្រកបដោយកងខំប្រឹងស្រែកខំប្រឹងគ្រប់គ្រងអាគោលការណ៍របស់ចិនហ្នឹងដែលចិនចង់ជីកប្រេងពូណនហ្នឹងគឺចិនគឺវាចង់គ្រប់គ្រងតំបន់អាស៊ីប៉ាស៊ីហ្វិកហ្នឹងនេះទាំងមូលនេះគេឃើញហើយបងប្អូនប្រិយមិត្តអាចអីបានជារបស់ខាងខំប្រឹងទៅតាក់ទងនឹងអាមេនងលៀងអាកេតកោមេនងលៀងដែលសម្រាប់ប្រជាពលរដ្ឋខ្លួនឯងនៅភូមានោះភូមាគឺដោយសារផ្លូវទឹកផ្លូវហើយប្រជាពលនក៏ដូចជាតំបន់នៃស្នេហ៍តំបន់រៀងដែលចិនដាក់ទ័ពដាក់យោធានៅគម្រោងផែនការដាក់នោះគឺមានតំណាក់តំណងភ្ជាប់ទៅជាមួយនឹងប្រទេសភូមាបាទអញ្ចឹងបានលោកហ៊ុនសែនខំប្រឹងសវេសវ៉ាណាទៅតាក់ទងជនផ្ដាច់ការលីងងលៀងនៅភូមានោះជាម្ដងពីរដងទុបីត្រូវបានការរិះគន់ទទួលការរិះគន់ពី
ថាគុំអាស៊ីនក្តីពីថាគុំអន្តរជាតិនេះគឺលោកហ៊ុនសែនខំប្រឹងធ្វើតាំងខ្លួនឯងកាលពីនៅកាន់ជាប្រធានអាស៊ានគឺថាខំធ្វើប្រឹងខ្លួនឯងធ្វើជាអ្នកសម្របសម្រួលអាស៊ានខ្លាំងណាស់ប៉ុន្តែទីបំផុតបរាជ័យព្រោះអ្នកលោកហ៊ុនសែនឡើងជាងផងមិនតផុតផងជំនឿគតិកោមានគតិកោសម្រាប់ជំនប្រជាជនខ្លួនឯងនៅភូមិមានអរិយនោះបាញ់សម្រាប់ប្រជាពលរដ្ឋខ្លួនឯងនឹងផ្លាស់ពីបាទអញ្ចឹងយើងឃើញថានេះជាដែននៃទីតាំងរបស់ចិនដែលមានគម្រោងផែនការដាក់បន្ទាយជាប់នៅប្រទេសកម្ពុជាផងដើម្បីភ្ជាប់ទៅប្រទេសគូមីផងដើម្បីភ្ជាប់ទៅប្រទេសស្រីលង្កាទៀតឃើញទេឃើញទេបងប្អូនឃើញទេគេប្រើប្រព័ន្ធនៃខ្សែការដាក់តែទីតាំងយោធានឹងគឺក្តោបអាស៊ីទាំងអស់បើមានបញ្ហាអីទៅគឺចិនគេកាន់គ្រប់គ្រងបន្ទាយតបបន្ទាយនេះគឺគេបញ្ជាអាចបញ្ជាការបាញ់គ្រឿងយុទ្ធភណ្ឌឬក៏អាវុធដែលគេបាញ់បោះមីស៊ីលនោះគឺគេមានទីតាំងគេចូលជើងគ្រប់ទីកន្លែងបាទអញ្ចឹងយើងឃើញថានេះមិនមែនជារឿងដែលដូចលោកហ៊ុនសែនខំប្រឹងបកស្រាយហើយបកស្រាយទៀតយកវិញដើម្បីវិញអ្នកឲ្យបានឲ្យខាងតែបាននៃការជីកព្រែកហ្នឹងទេហើយគ្រាន់តែរឿងជីកព្រែកប៉ុណ្្នឹងពួកយើងរិះគន់ពួកខ្ញុំពួកយើងរិះគន់ថាការជីកព្រែកហ្នឹងវាមិនបានចំណេញផ្ដល់ប្រយោជន៍មកដល់ប្រជាពលរដ្ឋហ្នឹងគឺជនក្បត់តកូលហ៊ុនតពួកតកូលហ៊ុននេះគឺបានចោតលោកប្រធានសំរងស៊ីថាជាពួកក្បត់ជាតិដែលថាពួកយើងនេះដែលបានលើកយកបញ្ហារឿងប្រជាជនមកនិយាយមិនគ្រប់គ្រងនេះគឺសិតតែពួកក្បត់ជាតិបាទអញ្ចឹងយើងឃើញហើយថារឿងអីដែលពួកយើងទៅក្បត់ជាតិប្រទេសជួនហើយការជីកប្រេតយើងគ្រប់គ្រងខ្ញុំមិនគ្រប់គ្រងទេបងប្អូនដារោរឿងការជីកប្រេតជីកអីនេះយើងគ្រប់គ្រងប៉ុន្តែគ្រប់គ្រងយ៉ាងម៉េចយើងគ្រប់គ្រងដែលមានហេតុផលគ្រប់គ្រងដែលមានគោលការណ៍ច្បាស់លាស់មិនគាត់ទៅគ្រប់គ្រងជីកប្រេតទៅឲ្យចិនទាញយកផលប្រយោជន៍50ឆ្នាំក៏តទៅរាប់សិបឆ្នាំទៀតអានឹងសួរថាវាផ្ដល់ប្រយោជន៍ស្អីផ្ដល់យើងផ្ដល់ជាតិយើងដល់ខ្មែរយើងឃើញផ្លូវលបឿនលឿនយើងឃើញថាផ្លូវលបឿនលឿនផ្លូវគោកផ្លូវឡានហ្នឹងផ្លូវលឿនហ្នឹងឃើញបងឃើញចិនសាំងសង់តាក់បងលុយបងអីហ្នឹងសួរថាហ្នឹងបានប្រយោជន៍ដល់ជាតិអត់ផ្ដល់ប្រយោជន៍ដល់ចិនវាមិនដល់មិនដល់ប្រយោជន៍ដល់ជាតិណាបាទហើយបាជីកប្រេតហ្នឹងនឹងទៀតសេដ្ឋកិច្ចចិនគឺគេដឹកតំណែងដឹកអីចេញចូលគឺតាមរឿងផលរដ្ឋនៃកម្មរបស់ចិនហ្នឹងហើយប៉ះពាល់ដល់ប្រជាពលរដ្ឋប្រមាណលាន600,000នាក់ហ្នឹងបាទហើយជីកប្រេតនេះគឺដែលយើងឃើញថាមិនមែនជាលុយរបស់យើងទៀតបើមិនជាលុយរបស់យើងយើងជីកទៅប្រើប្រាស់វាល្អវាល្អបើមិនយើងជីកលុយយើងយើងប្រើប្រាស់ថវិកាជីកយើងកុំឲ្យពួកចិនទាញយកប្រយោជន៍បំរើសេដ្ឋកិច្ចប្រទេសគេនឹងហើយយើងខំស្រែកថាំងដើម្បីផ្ដល់នៅសេដ្ឋកិច្ចឲ្យបានអភិវឌ្ឍសេដ្ឋកិច្ចជាតិអភិវឌ្ឍសេដ្ឋកិច្ចជាតិស្អីបានតែឯងអភិវឌ្ឍសេដ្ឋកិច្ចជាតិមិនមែនឯងបោះបង់ EDA ដែលផ្ដល់ការងារឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសរាប់លានអ្នកពលករទៅធ្វើការងារតាមរោងចក្រហ្នឹងដូចមុនហ្នឹងឲ្យមានប្រាក់ចំណូលប្រចាំខែបានមានជីវភាពទូទាទៅអាហ្នឹងបានគេផ្ដល់សេដ្ឋកិច្ចជាតិចម្រើនដល់ប្រជាពលរដ្ឋយើងពិតប្រាកដ
ហើយបើឯងមិនអនុវត្តទៅតាមគោលការណ៍បទបញ្ជាផ្ទៃក្នុងឬក៏គោលការណ៍សំណើសុំរបស់សហគមន៍អឺរ៉ុបគ្រាន់តែយើងអនុវត្តគោរពសិទ្ធិមនុស្សគ្រាន់តែយើងបើកបំផលលទ្ធិជាតិសពតៃបើកឲ្យគណៈបកនយោបាយអាចធ្វើនយោបាយដើម្បីតស៊ូអមមានប្រទេសនឹងមានការអភិវឌ្ឍពិតប្រាកដត្រឹមត្រូវមាននីតិរដ្ឋគោរពច្បាប់ទាំងអស់នេះយើងអាចធ្វើបានយើងអាចព្រមទទួលយើងទៅទទួលចំណាយលុយរាប់លានទៅជីកប្រៃគូណននឹងធ្លាប់យើងមានចំណាញ់ស្អីគេអានឹងយើងមិនបោះចោលគេបោះចោលពេជ្រទៅរើសយកដុំថ្មត្រឹមដុំថ្មយកឲ្យបោះពេជ្រចោលហ្នឹងឲ្យយើងទៅអួតប្រាប់គេថាខ្ញុំទៅអភិវឌ្ឍជាតិខ្ញុំចង់បានឲ្យប្រទេសខ្ញុំរីកចម្រើនហើយខ្ញុំធ្វើចេះធ្វើចុះធ្វើអីមិនឯងធ្វើអីគេដឹងវិចរិតដល់អានរបស់អាពុកកូនទាំងពីរនេះហ្នឹងដែរខំផងខ្សែអាពុកខ្សែហ្នឹងកូនខ្សែតាមប្រយអញ្ចឹងមើលអើអញសិនបើអើអញឲ្យខ្សែអញខ្សែដែរអាអើខ្សែមុនអើខ្សែខាងនេះគឺអាកូនឲ្យខ្សែមកគាត់ទ្រូអញអញ្ចឹងហើយយើងមើលទាំងអស់គ្នាចំណុចហ្នឹងចំណុចនៃគំនិតដែលយើងគិតថាលោកហ៊ុនសែនមានគំនិតឯណាទៅបង្កើតជីវិតបើថាមានគំនិតអារឿងលុបបឹងលុបប្រែកអាហ្នឹងខ្ញុំជឿលុបប្រែកលុបបឹងលុបទលេលុបបលាយកំតិចភ្នំណាលិចបឹងតមោកលុបខ្ទេចណាទលេបាសាក់លិចលុបទលេបាសាក់មួយបាត់ចង់បាត់សមោលហើយនៅមុខវាំងអាផ្លូវនេះនោះផ្លូវទលេបាសាក់នោះអាចចេញពីស្ពានជ្រោយអោបតែមានច្បាប់ទៅថ្ងៃហ្នឹងអាហ្នឹងទលេបាសាក់ចាក់ទៅអាកោះពេជ្រហ្នឹងអាផ្លូវអាស្ពានដែលជាន់គ្នាស្លាប់នៅកោះពេជ្រហ្នឹងគឺអាហ្នឹងទលេបាសាក់ហ៎ទលេបាសាក់ហ្នឹងតែលោកហ៊ុនសែនជីកធ្វើផ្លូវនៀកផ្លូវហង្ហ្នឹងមានផ្លូវនៀកមានផ្លូវហង្ហ្នឹងហើយជាន់ទីស្លាប់កាលឆ្នាំ2002ហ្នឹងអញ្ចឹងហើយយើងឃើញថាបាទលោកហ៊ុនសែនគាត់លុបប្រែកលុបបឹងហើយយើងទៅជឿគាត់ថាគាត់ទៅខំប្រឹងជីកប្រែកដើម្បីអភិវឌ្ឍជាតិសួរជឿអត់ទៅរួចអត់ហើយបើលោកគ្រូអាចអត់មានលុយមួយរៀលផងហើយទៅអួតថាទៅជីកប្រែកដើម្បីអភិវឌ្ឍជាតិទេមិនអភិវឌ្ឍសេដ្ឋកិច្ចជាតិស្អីសេដ្ឋកិច្ចវានៅដៃទៅមុខយើងមិនធ្វើបានយើងធ្វើបង្កើតផងហើយយើងទៅខំប្រឹងជីកប្រែកដើម្បីអភិវឌ្ឍជាតិស្អីគេខ្ញុំសួរឥឡូវបងរ៉ារងនិយាយម្ដងគិតមើលចាំងម៉ែឬក៏ម៉ាក់ក៏អត់មកបងរ៉ារងជួយលើកយកមកនិយាយមកពិតដូចអ្វីដែលខ្ញុំនិយាយម៉ែណាបាទហើយបងហើយបើសិនជាលោកហ៊ុនសែនយកអភិវឌ្ឍពិតដែលគាត់ទៅចោល EVA អញ្ចឹងទេនិយាយទៅនិយាយចំអញ្ចឹងទេហើយគាត់បានលុយណាអភិវឌ្ឍឥឡូវពឹងឯងទៅលើគេទាំងហោបដកចេញពីគេរហូតអញ្ចឹងហើយតែគេមកអភិវឌ្ឍម្នាក់ដែលផោតផោចំណេញបានទៅលើគេទាំងអស់ហ្នឹងឯងហើយវិជាបរដ្ឋខ្លួនឯងនៅតែវេទនារងគ្រោះដដែលតែបងអានេះគឺជាការពិតតែយើងឃើញហ្នឹងឯងបងហោស៊ីសិបាតបានលើកឡើងថារឿងធ្វើផោអាកាសអញ្ចឹងឥឡូវធ្វើផោអាកាសបានរួចរាល់ឥឡូវគេយកពន្ធបានពីវិជាបរដ្ឋគេយកទៅដាក់ក្នុងកប៉ាល់របស់គេទាំងអស់ហើយយើងអត់ដដែលអញ្ចឹងមានន័យថាយើងនេះនិយាយទៅយើងបានត្រឹមតែជាកម្មមនុស្សមួយដែលគេប្រើ
ណាដើម្បីជីកទូកចំឡងអ្វីមួយចំឡងផុកអីគេមួយនោះបាទហើយខ្ញុំអត់សូវយល់ដែររឿងហ្នឹងហើយយើងដឹងទេថានយោបាយរបស់គេនយោបាយរបស់ចិនគេដឹងទេមុនតែគេធ្វើអ្វីមួយបើមិនមានផលប្រយោជន៍អ្វីទៅដល់គេគឺគេអត់ធ្វើទេណាអញ្ចឹងលោកខុនសែនសម្រាប់ឲ្យគេប្រើអត់គេប្រើតាណាតណីសម្រាប់ឲ្យធ្វើនេះហ៊ុនសែនតែទៅតាមគេហើយបានហ៊ុនសែនធ្វើតាមគេដោយសារអីបងប្អូនយើងទាំងអស់គ្នាអត់ហ៊ានអស់អីជាមួយគេដោយសារតែហ៊ុនសែនជាពាក់លុយគេណាកាលណាហ៊ានហ៊ុនសែនហ៊ានប្រឆាំងជាមួយគេហ៊ុនសែនមិនបាត់ទេអស់ណាចឹងហ៊ុនសែនឲ្យចិនក៏គេអត់គ្រប់គ្រងទេអញ្ចឹងខ្លួនវិញយ៉ាងគឺត្រូវតែធ្វើតាមគេគ្រប់បែបយ៉ាងសូម្បីតែដល់គេបំផ្លាញទ្រព្យសម្បត្តិជាតិយ៉ាងណាក៏ដោយបងហ៊ុនសែននៅតែបើកដៃឲ្យគេធ្វើគ្រប់បែបយ៉ាងនេះហើយនយោបាយណាជាពិផុតរបស់លោកហ៊ុនសែនដើម្បីបោកប្រាស់ប្រជាពលរដ្ឋខ្លួនឯងណាដើម្បីតែអំណាចបងប្អូនយើងឃើញទាំងអស់គ្នាដើម្បីតែអំណាចដើម្បីសុខសំបីតែចិនមកបំផ្លាញទ្រព្យសម្បត្តិជាតិយ៉ាងណាក៏ដែលលោកហ៊ុនសែនជំទាស់ទេណាហ្នឹងអាហ្នឹងយើងឃើញតលផ្លែងឯងដូចខាងខេត្តរាភៀនគេកំពុងតែជីកយករ៉ែមាសអីគ្រប់បែបយ៉ាងឲ្យសួរថាលោកហ៊ុនសែនតែទៅជំទាស់គឺអត់ទេណាអញ្ចឹងហើយគោលនយោបាយរបស់គេណាគោលនយោបាយរបស់គេរបស់ចិនគឺគេធ្វើគោលនយោបាយដើម្បីតែវិជាពលរដ្ឋរបស់គេហើយគេវិតទីកម្លាំងយោធារបស់គេកាន់តែខ្លាំងទៅខ្លាំងទៅឃើញអត់អញ្ចឹងបើឯងវិញអត់មានទៅណារួចតាតាមស្ដាប់តាមវិជារបស់គេអាទៅនោះទៅខាងនោះក៏យួននៅខាងនេះក៏ចិនណាគេរុំខ្ទប់គ្រប់បែបយ៉ាងណាធ្វើអីមិនចេញនិយាយទៅមនុស្សថាធ្វើអីមិនចេញគេចប់ហើយមានតែធ្វើតាមគេដូចជាឆ្កែចឹងដឹកទៅណាទៅទៅតាមគេបើតែឆ្កែខ្លះវាឆ្លាតជាងនេះទេមនុស្សទៀតណាណាដូចហ៊ុនសែនជួយអត់ជួយសាច់ឆ្កែទៀតណាយ៉ាងនេះខ្ញុំនិយាយប្រៀបធៀបចឹងទៅណាបើមនុស្សឯណាមិនចេះណាយកចិត្តដាក់ធ្វើអ្វីដើម្បីវិជាពលរដ្ឋដើម្បីជាតិហ្នឹងបងប្អូនគិតមើលណាមួយថ្ងៃអត់មានគិតអីបងប្អូនយើងទាំងអស់គ្នាយើងគិតដល់រោវិធីកម្ចាត់ខាងគណៈបកប្រឆាំងតែម្ដងណាមករឿងដើម្បីផលប្រយោជន៍ដើម្បីប្រទេសជាតិខ្ញុំអត់ខាតទេបងប្អូនយើងទាំងអស់គ្នាធ្វើមិនឲ្យតែប្រទេសជាតិមានការរីកចម្រើនណាហើយយើងឃើញថ្មីថ្មីនេះលោកខុនសែនបានចេញវីដេអូឃ្លីបអីខ្លះបងប្អូនយើងទាំងអស់គ្នាណាស្ទើរតែយួនឯណាចូលជេខមមិនក្នុងផេករបស់គាត់រហូតដល់2000អ្នកឯណាណាអានេះគឺដូចជាខ្ញុំដូចជាមិនសូវជឿអីឬមួយមិនទេអានេះគ្រាន់តែគេនិយាយដើម្បីតែចង់ឲ្យបង្ហាញឲ្យគេនេះប្រឆាំងជាមួយយួនអញ្ចឹងណាបងប្អូនយើងទាំងអស់គ្នាប៉ុន្តែក្នុងចិត្តរបស់លោកខុនសែនគឺមិនហ៊ានទេជាមួយយួនមួយអីនោះបងប្អូនតែខ្ញុំគិតអញ្ចឹងដែរណាហើយកុំថាខ្ញុំមិននិយាយឲ្យចេះតលៀបពោះបងប្អូនហើយនឹងតាមបានជាក់ស្ដែងទៅរឿងនយោបាយនៅក្នុងប្រទេសកម្ពុជាវាមានភាពជាក់ស្ដែងណាខ្ញុំលើកឡើងឲ្យខ្ញុំបាននិយាយឲ្យនិយាយទៀតណាគោលនយោបាយរបស់លោកខុនសែនគឺនយោបាយដើម្បីបោកប្រាស់ប្រជាពលរដ្ឋទេណានយោបាយឲ្យជាពិភពណាមិនគិតគូដល់ប្រជាពលរដ្ឋតែឡោះណាយើងដឹងបងប្អូនគ្នាឯងបាទសូមអរគុណលោកហ៊ុនសិវាតបាទបាទឥឡូវមកតាមការលើកឡើងរបស់អូណារ៉ូក៏ដូចជាបងប្អូនប្រិមិត្តគឺខ្ញុំពីចរិតនៃការលើកយកអំពីនយោបាយដែលចង់ជីកប្រេកដើម្បីអភិវឌ្ឍជាតិសេដ្ឋកិច្ចនោះគឺសូមបងប្អូនកលែកទៅមើលប្រយោជន៍ឬក៏ថាទ្រព្យនៃធនធានដែលយើងមានដូចបងណារ៉ូនិយាយពីរ៉ែអញ្ចឹងរ៉ែមានបងនៅខេត្តព្រះវិហារដែលលោកហ៊ុនសែនបាក់ដៃឲ្យពួកឈ្មោះពុជរិតដែលនៅក្នុងខ្សែហោរបស់លោកហ៊ុនសែនគឺត្រីដាលុចកូនត្រីធៀប
មេឈ្មោះទុច្ចរិតប្រព្រឹត្តជនកាប់បំផានព្រៃឈើនោះបានយកក្រែយកអីហ្នឹងទៅលក់ឲ្យចិនឲ្យក្រុមហ៊ុនចិននោះគឺមកដាក់កាយយកដីរ៉ែយកជាតិយករ៉ែមានយកអីហ្នឹងយកទៅលក់តាមតែអំពើចិត្តដល់គ្មានដាក់លុយបានចំណូលនោះចូលក្នុងជាតិប្រទេសជាតិទេយើងឃើញហើយលក់ខ្សាច់តង់តោងតង់តោងក្នុងមួយឆ្នាំមួយឆ្នាំលក់មកដល់ប្រទេសថៃផងទៅសិង្ហបុរីផងទៅយួនផងទៅប្រទេសផ្សេងផ្សេងមួយកណោជាច្រើនទៀតហ្នឹងហើយអាកាសដែលចំណូលក៏មិនឃើញបានធ្វើការអភិវឌ្ឍជាតិអភិវឌ្ឍផ្លូវអភិវឌ្ឍវិស័យក្រសួងសុខាភិបាលដើម្បីជួយរកថវិកាទិញឆ្នាំពេទ្យដល់បរិវត្តដល់មន្ត្រីរាជការឬមួយក៏ទិញបរិការពេទ្យនឹងអត់មានសម្បូរបែបទំនើបតាមសម័យเทคโนโลยีឬក៏សម័យជឿនលឿននេះទេហើយយើងឃើញថាវិស័យយោធាអីក៏ដោយគឺអាវុធយុទ្ធភ័ណ្ឌហ្នឹងក៏គ្មានបម្រើផលប្រយោជន៍អីពីរដ្ឋបរដ្ឋឲ្យបានត្រឹមត្រូវទេអញ្ចឹងធនធានធម្មជាតិដែលយើងមានសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចជាតិហ្នឹងគឺវាគ្រប់គ្រាន់ណាស់ទៅហើយមិនបាច់ចាំបាច់អីលោកប្រពន្ធសែនទៅប្រើប្រាស់ជីកប្រេងជីកអីហ្នឹងមកយកមកឲ្យសេដ្ឋកិច្ចជាតិអីបន្ថែមទៀតទេអារឿងតែធំនេះគឺខ្ញុំលើកយកមកនិយាយអញ្ចឹងអាបញ្ហាទីផ្សារសេដ្ឋកិច្ច EBA ហើយនិង GSP របស់សហរដ្ឋអាមេរិកតែគេឲ្យនាំតំណែងចូលដោយមិនយកពុនដោយមិនដល់មានទីផ្សារឲ្យស្រាច់រួចស្រាច់នេះវាធំធេងណាស់អានឹងមួយទៀតទ្របធនធានធម្មជាតិដែលយើងមានយើងខំកសាងឬក៏អភិវឌ្ឍឬមួយក៏ធ្វើវាឡើងវិញមកដូចស្ដារប្រឡេកស្ដារប្រេកស្ដារអាងស្តុកទឹកសម្រាប់គុំគុំឲ្យកសិករយើងមានទឹកធ្វើស្រែហើយអាបឹងស្ទឹងទន្លេផ្សេងហ្នឹងក៏ឡើងលុបអីទៅទុកឲ្យវាមានអាខ្សែចរន្តទឹកឬមួយក៏អាប្រេកហ្នឹងអាចធ្វើចលនាចេញចូលផ្លូវគេហៅផ្លូវអ្នកជកម្មផងបាទព្រោះផ្លូវអាស្ទឹងបឹងទលេហ្នឹងគឺតលុបទៅមានផ្លូវណាធ្វើជ្រប់ពាណិជ្ជកម្មដើម្បីអភិវឌ្ឍសេដ្ឋកិច្ចជាតិដូចលោកហ៊ុនសែនលើកឡើងអញ្ចឹងហើយលោកខំប្រឹងទៅជីកអាប្រៃធូណនតែដើរលុបបឹងលុបទលេរាល់ថ្ងៃនេះអត់ព្រមទប់ស្កាំងផងណាហើយធ្វើឯងអ្នកអភិវឌ្ឍសេដ្ឋកិច្ចជាតិស្អីអាហ្នឹងហើយដែលចំណុចដែលយើងហៅថាអាមេបោកហ្នឹងអាមេបោកទាំងអើទាំងកូនហ្នឹងអានេះបោកទាំងអើទាំងកូននឹងវាចោតទៅទៀតចោតយើងអ្នកលើកយកហេតុផលច្បាស់ហ្នឹងទៅឲ្យមហាជនដឹងហើយឃើញអំពីថាទង្វើបោកប្រាស់របស់មានដំណំពូតកោហ្នឹងឯងវាធ្វើឲ្យយើងវាធ្វើថាពួកយើងនេះមិនដឹងឲ្យស្អប់ពីល្បិចកលពួកវាពួកគាត់បាទអញ្ចឹងខ្ញុំយើងក៏ចង់តលិចទៅមើលទន្ទឹមតែយើងមានទី1ខ្ញុំលើកយកពីបញ្ហា EBA GSP ហ្នឹងគឺជាទីផ្សារដ៏ធំហ្នឹងឲ្យបងប្អូនមកពិចារណាហើយធៀបទៅជាមួយនឹងអាជីវកម្មធំតាមមួយណាចំណុចជាទី2ខ្ញុំចង់ឲ្យបងប្អូនប្រឡេកទៅមើលទន្ទឹមធម្មជាតិដែលយើងមានហើយទៅធៀបជាមួយនឹងអាប្រយោជន៍នៃការជីកពេជ្រគូណនដែលចូលហ្នឹងតាមមួយណាដែលយើងអាចទាញយកប្រយោជន៍ដើម្បីអភិវឌ្ឍប្រទេសសេដ្ឋកិច្ចប្រទេសជាតិយើងហ្នឹងបានពិតប្រាកដយើងឃើញហើយថារ៉ែរ៉ែមានរ៉ែអីនៅខេត្តប្រាសាទខេត្តអីខ្ញុំលើកឡើងមិញហ្នឹងហើយរ៉ែថ្មនៅក្នុងខេត្តកំពតខេត្តអីតែធ្វើស៊ីម៉ងផលិតស៊ីម៉ងអីភ្នំមានស៊ីម៉ងកម្រហ្នឹងគឺថារ៉ែកម្រក
ម្រហេតុអីបានទៅឲ្យអុកញ៉ាអុកញ៉ាស្អីតកូលបាក់ពួកតកូលហ្នឹងទៅជីកប្រើប្រាស់ធ្វើជារបស់អាយុជនបាទហ្នឹងអភិវឌ្ឍជាតិមិនយល់ហ្នឹងមកមកហើយយើងឃើញប្រៃឈើដែលកាត់ដែលមានដែលបានលុយវល់កោតវល់លានដុល្លារយកមកមកអភិវឌ្ឍជាតិមកអាហ្នឹងបើកាត់ប្រៃវាអស់ហើយហើយយកទៅណាឥឡូវហ្នឹងបើថាអាចអភិវឌ្ឍសេដ្ឋកិច្ចជាតិហ្នឹងហើយទុនទានដែលយើងមានប្រាក់ហ្នឹងហេតុអីក៏យើងមិនប្រើហើយប្រេងកាតនៅក្នុងដែនសមុទ្រកម្ពុជាថៃហ្នឹងយើងយកអាប្រេងកាតប្រេងអីហ្នឹងមកយើងយកអាប់ទាំងអស់ហ្នឹងមកយកមកអភិវឌ្ឍសេដ្ឋកិច្ចជាតិឲ្យបានពិតប្រាកដប្រទេសមានទុនធានមានអីសັບប្រុសបាត់យ៉ាងហើយចង់ទៅជីកយកលេះអាចទៅជីកប្រេងវណ្ណនដាជោមកធ្វើស្អីហើយគួរថាខ្លួនអាចអភិវឌ្ឍជាតិអីអភិវឌ្ឍជាតិបាជាតិយើងមានទុនធានធម្មជាតិពិតសម្រាប់យើងទាញយកប្រយោជន៍ទៅហើយយើងខំប្រឹងទៅជីកទៅខំប្រឹងចំណាយលុយអត់ប្រយោជន៍ទាំងទៅអីទៀតយើងយកអាប្រយោជន៍នៅពីមុខនោះឲ្យបានមកប្រើប្រាស់សិនមកអានឹងទុនធានដែលយើងមានបាទហើយទី3ប្រជុំទៅប្រជុំឡើងអំពើពុករួយអានឹងសេដ្ឋកិច្ចជាតិវាកើនហើយណាស់ខ្ញុំចង់ជម្រាបទៅដល់មេដឹកនាំកជឿធ្លុះតកូលហ៊ុននេះអង្គរវត្តដែលជាគេមរតកដូនតាដែលជាទុនធានទ្រព្យនៃពិភពលោកដែលគេមកទស្សនាចំណូលលុយរាប់លានក្នុងមួយឆ្នាំរាប់លានដុល្លារនេះបានទៅឲ្យក្រុមហ៊ុនសុកគង់នឹងទៅគ្រប់គ្រងអស់ហើយហើយទៅខំស្ដារប្រេតហ្វូណូដាជូនឹងយកមកធ្វើស្អីហើយមកអួតស្អីអ្នកខ្វល់ខ្វាយពីសេដ្ឋកិច្ចជាតិនោះអានឹងយើងត្រូវមើលទាំងអស់គ្នាអញ្ចឹងយើងកុំឲ្យថាពួកយើងនិយាយនេះនិយាយដើម្បីញុះញង់ដើម្បីបង្ហាត់ដល់រដ្ឋាភិបាលជឿធ្ងន់ហ្នឹងតែយើងឃើញលោករ៉ារ៉ូអូនរ៉ារ៉ូឃើញទេប្រហែលថ្ងៃប្រហែលខែនេះខំប្រឹងមកដើម្បីលួងចិត្តដល់រដ្ឋាភិបាលថៃមកតាំងពីអាផ្លូវការមកតាំងពីអាផ្លូវការនេះគឺមកចិញ្ចូលដើម្បីឲ្យរដ្ឋាភិបាលថៃគ្រប់គ្រងជីកប្រេតខ្លួននោះនឹងខ្លួននោះនឹងប៉ុន្តែថៃគេមិនមកគេមិនគ្រប់គ្រងហើយមិនមែនតែគាត់មិនគ្រប់គ្រងដល់ត្រឹមតែរដ្ឋាភិបាលរបស់ថៃទេប្រជាពលរដ្ឋថៃហងៃនឹងបាតកម្មមិនគ្រប់គ្រងការជីកប្រេតខ្លួននោះបងហើយហើយបានជាពីបរតខាងគេគិតឃើញថាការជីកព្រៃភ្នំនោះគឺដើម្បីបំរើបរិយាចិនពេលព្រោះអាចដឹងថាអាចបញ្ហាសមុទ្រចិនរបស់ថ្ងៃប៉ះពាល់ដល់ប្រទេសថៃផងធ្វើភូមាប្រទេសហ្វីលីពីនប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីក្នុងតំបន់អាស៊ានហ្នឹងប៉ះពាល់ហ្នឹងបានខំប្រឹងជីកអាព្រៃហ្នឹងដើម្បីបំរើបរិយាតបចិនហ្នឹងអាចចំណុចហ្នឹងហើយដែលជាបញ្ហាធ្វើឲ្យលោកហ៊ុនសែនងប់ងល់បំរើអូនក្បាលទៅតាក់ទងចិន3 4ដងហ្នឹងគឺដើម្បីតែរឿងអាចធ្វើចង់គាត់ចិត្តចិនហ្នឹងឯងយើងមិនបាច់ទៅខំប្រឹងជីកបាជីកស្ដារអាប្រេតចាស់ចាស់ដែលមានទៅមកអាហ្នឹងគេជឿណាកូនរ៉ូទៅទៅជីកអាប្រេតឬក៏ស្អាងទុកទឹកដែលចាស់ចាស់ដែលវារាក់នេះអាមានទឹកសិនមកអាវាដំណើរការសិនមកព្រោះអាប្រេតចាស់ចាស់ដែលតាមពីចំនួនពលពតមកហ្នឹងវារាក់វាបាក់បើយើងស្ដារទៅវាបានធ្វើដំណើរបើកទូកបើកកប៉ាល់បើកកណូតបើកធ្វើដំណើរតាមប្រែកហ្នឹងតាម
មាត់ព្រែកមាត់អីអាចបើកឡានបើកធ្វើផ្លូវម៉ូតូលើឡាននេះបានហើយក៏ការដឹកជញ្ជូនទំនិញចេញចូលនិសិទ្ធិជាតិក៏វាមិនខ្វះផ្លូវដែរផ្លូវពីចិនមកខ្មែរផ្លូវទៀះភ្លើងក៏វាមានដែរពីថៃថៃចិនជាប់ពីមកថៃថៃជាប់ទៅខ្មែរតាមច្រកប៉ោយប៉ែតហ្នឹងទៅហើយផ្លូវទៀះភ្លើងវាដឹកចំណាយជាងផ្លូវផ្លូវទឹកផងហើយលឿនលបឿនលឿនយើងលឿនទៀតអូអូអាទំនិញហ្នឹងបានច្រើនទេអូអាគេហៅទូកុងតឺន័រហ្នឹងបានច្រើនទៀតដាក់មកតាមផ្លូវរត់លើហ្នឹងមកតាមច្រកចិនហ្នឹងជាប់មកថៃថៃជាប់ទៅខ្មែរតាមច្រកប៉ោយប៉ែតតែមានផ្លូវទេភ្លើងតែមានស្រាច់ហ្នឹងមកទៅក្រុងកំពតក្រុងសៀមរាបមកយើងមានផ្លូវទេភ្លើងឲ្យស្រាច់ដែរគាត់ជួយជួយតិចតួចមកយើងបានដំណើរការហើយតែខំប្រឹកជីកអាប្រេតខ្លួននอนអីហ្នឹងខ្ញុំមិនគ្រប់គ្រងការជីកប្រេតដែលបំរើផលប្រយោជន៍ឲ្យពួកដាក់តបឲ្យចិនបំរើមហិច្ឆតាអំណាចរបស់លោកហ៊ុនសែនហើយលោកហ៊ុនសែនខំប្រឹងគាត់ចិត្តចិនឲ្យយកលក្ខណៈអភិវឌ្ឍសេដ្ឋកិច្ចនោះអាហ្នឹងខ្ញុំមិនគ្រប់គ្រងទេតែបើជីកប្រេតដើម្បីផ្ដល់ប្រយោជន៍ជាពលរដ្ឋដល់ទឹកដល់ផ្លូវអបជាពលរដ្ឋយើងប្រើប្រាស់ជាប្រយោជន៍អាហ្នឹងខ្ញុំគ្រប់គ្រងដែរប៉ុន្តែបើជីកឲ្យលុយចិនឲ្យចិនគ្រប់គ្រងប្រេតហ្នឹងដែរនោះហើយដីត្រូវប៉ះពាល់ដីស្រែចម្ការជាពលរដ្ឋផ្ដល់សំណងឲ្យមិនសំរុំហ្នឹងអាហ្នឹងដែលជាបញ្ហាដែលពួកយើងមិនគ្រប់គ្រងហើយរបស់ដែលមានឯងអត់ធ្វើផងអត់ស្ដារអត់កសាងផងណាហើយអ្នកឯងថាអភិវឌ្ឍសេដ្ឋកិច្ចជាតិអភិវឌ្ឍអីអាវត្តបោកប្រាក់ដូចជាអស់រយៈពេលជាង40ឆ្នាំតាំងពីអាពុកនឹងរហូតដល់កូននឹងមិនឃើញស្អីមានអភិវឌ្ឍពិតប្រាកដហ្នឹងមានតែបំផ្លាញឆៃមកហ្នឹងជឿអញ្ចឹងថាអ្វីដែលយើងឃើញពីទង្វើដល់ល្បិចដល់របស់លោកហ៊ុនសែនទាំងអាពុកកូននេះជាប្រក្រតីអស់ហើយអត់ជំនឿហើយឡើយមិនអាចទៅគ្រប់គ្រងនៅទង្វើតែលបន្លំយកអំណាចរបស់ខ្លួននឹងបន្តតពុះចៅរបស់ខ្លួននឹងបំផ្លាញជាតិតរទៀតទេប្រជាពលរដ្ឋក៏គៀមមានគោលស្មារតីក្នុងការគិតពិចារណាដែរបាទដូច្នេះយើងត្រូវតែរួមគ្នាហើយយើងចង់ឲ្យប្រជាពលរដ្ឋយើងប្រឡេកមើលទីបញ្ហាការប្រើប្រាស់ទីតាំងភូមិសាស្ត្រនយោបាយទាំងប្រទេសចិនទាំងប្រទេសយួនប្រទេសវៀតណាមមកលើប្រទេសកម្ពុជានឹងដោយសារតែនយោបាយចិនយួននេះហើយដែលធ្វើឲ្យខ្មែរយើងស្លាប់ជាង3លាននាក់ដែលបច្ចុប្បន្ននេះយើងមិនទាន់បានរោគចិត្តធម៌ជួនជន់រងគ្រោះរស់ឲ្យបានត្រឹមត្រូវឡើយផងដោយសារអីដោយសារអនយោបាយបោករបស់ចិនយួនហ្នឹងហើយចឹងសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាយុវជនចំណងក្រោយគឺយើងត្រូវចាំទុកអ្នកមេដឹកនាំដែលចេះខ្វាយខ្វល់ពីប្រទេសជាតិពីសង្គមជាតិគឺយើងត្រូវគាំទ្រយើងត្រូវតែតស៊ូហើយធ្វើយ៉ាងណាឲ្យមេដឹកនាំដែលយើងគិតថាគាត់អាចផ្ដល់សេដ្ឋកិច្ចជាតិពិតប្រាកដបានដូចលោកសំរងស៊ីដែលគាត់លើកឡើងអំពីបញ្ហាសេដ្ឋកិច្ចជាតិហ្នឹងប្រទេសកម្ពុជាវាអត់ខ្វះទេធនធានធម្មជាតិដែលយើងអាចចង់បង្កើនសេដ្ឋកិច្ចជាតិនិយាយឃើញថាច្រកព្រំដែនមួយមួយបងតារោគាត់ធ្វើការងារនៅប្រទេសថៃនេះឃើញហើយសេដ្ឋកិច្ចជាតិ
រាំងស្ទះដល់សេដ្ឋកិច្ចជាតិនឹងគឺដោយសារតែអំពើពុករលួយនៅតាមច្រកព្រំដែននៅតាមកំពន់នៅតាមក្រសួងមន្ទីរនៃរដ្ឋាភិបាលជាតិរបស់លោកហ៊ុនសែនហ្នឹងឯងអញ្ចឹងសេដ្ឋកិច្ចនៃការនាំចូលដូចជាប្រេងសាំងមិនសុទ្ធប្រេងនាំតំណែងចិញ្ចោពីប្រទេសវៀតណាមមកប្រទេសខ្មែរអញ្ចឹងយើងឃើញថាប្រេងសាំងប្រេងសូពីម៉េចរបស់លោកសុកគុំហ្នឹងដែលបងប្អូនចូលរត់ទេអត់ទេអត់មានតែបងប្អូនចូលរត់មករៀនទេហើយសួរថាលោកសុកគុំជានរណាមិនជាយួនទេអីហើយឥឡូវនោះលោកសុកគុំមិនត្រឹមតែអុកញ៉ាដែលមកនៅស្រុកខ្មែរហើយជាមន្ត្រីរបស់គណៈបព្វជិជនទៀតតាមទាំងជាមន្ត្រីទីប្រឹក្សាបង្កើតផ្ដល់ឱកាសឲ្យជនជាតិយួននឹងតាមរយៈលោកសុកគុំនឹងផ្ដល់ធ្វើអត្តសញ្ញាណប័ណ្ណនឹងគឺលោកសុកគុំយកអាលុយដែលរុកស៊ីខុសច្បាប់នៅកម្ពុជានឹងយកទៅចិញ្ចឹមផ្ដល់អាថវិកាធ្វើបាក់ឬអាប័ណ្ណណាក់នៅស្រុកបាក់នៅកម្ពុជាទៀតហ្នឹងឃើញយើងឃើញថាអង្គការសង្គមនេះគឺអង្គការយួនហើយវាទាញប្រយោជន៍ឬក៏បំផ្លាញសេដ្ឋកិច្ចជាតិតាមរយៈអង្គការយួនហ្នឹងគឺនាំសាំងនាំប្រេងសុខភាពមិនដែរបងប្អូនអត់ហើយអាលុយដែលលុយដែលក្រុមហ៊ុននាំជាចូលទស្សនានៅកូវ៉ាន់នេះមួយឆ្នាំរាប់លានក៏ក្រុមហ៊ុនសុខគុំនេះបានប្រយុកលុយនេះបានប្រើប្រាស់លុយដែលជាចំណូលរបស់អង្គរហ្នឹងក៏ក្រុមហ៊ុនសុខគុំហ្នឹងជាអ្នកគ្រប់គ្រងជាអ្នកប្រមូលលុយហ្នឹងហើយហើយយកលុយហ្នឹងដើម្បីទៅចំតកូនហ៊ុនហ្នឹងបន្តអញ្ចឹងយើងឃើញថាសេដ្ឋកិច្ចជាតិនៅកន្លែងណាបាទលោកហ៊ុនសែនហើយនឹងអពុកកូនចូលបំផ្លាញតិចទីយកលុយហ្នឹងដើម្បីពង្រឹងអំណាចរបស់ខ្លួនតាមរយៈអង្គើពុករួយហ្នឹងបាទអញ្ចឹងបងអ៊ុនរ៉ារ៉ូតាបងដារ៉ូឃើញទេអង្គើពុករួយតាមច្រកព្រំដែនឥឡូវយើងគិតមើលបើសិនជាយើងអមអ៊ុនរ៉ារ៉ូមិនបាច់ថាបងអ៊ុនរ៉ារ៉ូជាអ្នកជានាយករដ្ឋមន្ត្រីវិញរាយត្រូវធ្វើយ៉ាងម៉េចឥឡូវរវាងអាប្រែកតែចូលហ្នឹងដើម្បីសេដ្ឋកិច្ចជាតិហ្នឹងដើម្បីចង់អភិវឌ្ឍបាត់សិទ្ធិកិច្ចជាតិហ្នឹងទៅធ្វើយ៉ាងម៉េចឥឡូវអ៊ុនរ៉ារ៉ូអញឲ្យខ្ញុំសួរថាអ៊ុនរ៉ារ៉ូអញចុះថាយុវជនចំនួនក្រោយឲ្យថាសិក្សាមិនបានពោះដល់បណ្ឌិត Westphal ឯងដូចមេដឹកនាំតកូលហ៊ុនរងថ្ងៃនេះឥឡូវគិតថាត្រូវធ្វើម៉េចដើម្បីឲ្យអាបាត់សិទ្ធិកិច្ចនឹងរីកចម្រើនបានឥឡូវអ៊ុនរ៉ារ៉ូមិនចេញគំនិតទេតោះសូមជួយបាទកូនច្រើនដោយសារពេលវេលារៀងខ្លីហើយខ្ញុំសូមចូលរួមបាទបន្តិចទៀតចុះហើយហ្នឹងហើយដោយបងហោស៊ីសវត្តបានដាក់សំណួររបស់ខ្ញុំឲ្យខ្ញុំចឹងគាត់បើសិនជាលោកខុនសែនបាទចង់បានសេដ្ឋកិច្ចមានការរីកចម្រើនទៅមុខណាអញ្ចឹងទី1គឺលោកខុនសែនគឺត្រូវតែលុបបំបាត់អំពើពុករលួយចោលបាទនិយាយទៅអំពើពុករលួយមានសារៈសំខាន់ណាបើសិនជាលោកខុនសែនណាលុបបំបាត់អំពើពុករលួយបានអញ្ចឹងអាចធ្វើឲ្យសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាអាចដំណើរការទៅមុខបថាបានដែរហើយទី2នោះទីផ្សារដូចជាខាង EVA អញ្ចឹងទៅណាបើសិនជាបាន EVA ណានៅក្នុងប្រទេសកម្ពុជាយើងទទួលយកបានទៀតអញ្ចឹងសេដ្ឋកិច្ចនៅស្រុកខ្មែរយើងដឹងអស់គ្នាប្រកបជាមានការរីកចម្រើនឈ្មោះទៅមុខហើយចុះបើសិនជាលោកខុនសែននេះណាមកតែបងើយកន្តើយនៅមិនគោរពសិទ្ធិមនុស្សហើយបណ្ដោយ EVA និង GSB បាត់បង់តើសេដ្ឋកិច្ចនៅស្រុកខ្មែរទៅជាយ៉ាងណាណាអញ្ចឹងថ្មីថ្មីយើងឃើញនៅតាមច្រកព្រំដែនព្រំអីណាមិនមែនថា
ហ៊ុនសែនមិនឲ្យពួកកយឬមួយប៉លីសអាជ្ញាធរឲ្យយកលុយទេអានេះគឺជាលេសទេបងប្អូនយើងដល់គ្នាដូចពេលវេលាដែលបងប្អូនរដូវកាលចូលឆ្នាំកន្លងមកនេះណាជួនកាលបងប្អូនចុះទៅខ្មែរជួនកាលគេថាមានឡានមានអីដឹកណាបងប្អូនរហូតដល់ផ្ទះតែបងប្អូនមិនតែគេដឹកទេបងប្អូនគេចំណាយគេគិតណាគ្រប់បែបយ៉ាងចំណេញពីពួកគេហើយបានគេធ្វើអញ្ចឹងណាបងប្អូនយើងដល់គ្នាណាអញ្ចឹងបើសិនជាលោកហ៊ុនសែនចង់ឲ្យសេដ្ឋកិច្ចស្រុកខ្មែរណាមានដំណើរការទៅមុខទៀតណាលោកតាតែលោកហ៊ុនសែនមកលោកបំបត្តិអំពើពុករលួយនៅតាមច្រកព្រំដែនអីជាដើមដូចជាខ្ញុំក៏ធ្លាប់រងគ្រោះដែរនៅតាមច្រកព្រំដែនណាជួនកាលទៅរហូតដល់ក្នុងម្នាក់គេយករហូតដល់300 400ហើយបើយើងបញ្ញត្តិទៅទៀតអាហ្នឹងរឹតតែយើងអស់លុយកាន់តែច្រើនទៀតណាត្រង់ច្រកព្រំដែននេះបងប្អូនយើងអស់គ្នាអញ្ចឹងខ្ញុំគិតថាបើសិនជាហ៊ុនសែននៅតែបង្ងើយកន្តើយនៅតែលុបបំបត្តិអំពើពុករលួយមិនបានទេអញ្ចឹងធ្វើឲ្យអំពើពុករលួយនេះរីករាលដាលនៅក្នុងប្រទេសកម្ពុជាកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅអញ្ចឹងហ៊ុនសែនមិនអាចទប់ស្កាត់បានជាប់ទេអញ្ចឹងអំពើពុករលួយប្រកាសជាធ្វើឲ្យវិជាបរដ្ឋនេះក្តៅក្រហាយកាន់តែខ្លាំងអញ្ចឹងកាលណាវិជាបរដ្ឋក្តៅក្រហាយកាន់តែខ្លាំងគឺវិជាបរដ្ឋអាចណាងើបបោះបោគឺគេចន្តត់ទេណាហើយសាយដោយសារតែទី1គឺសេដ្ឋកិច្ចធ្លាក់ចុះផងហើយទី1ណាគេគៀបទៅកប់ណាណាគ្រប់បែបយ៉ាងផងអញ្ចឹងគឺកិច្ចបំផុតទេការវិជាបរដ្ឋយើងបះបោនេះគឺជាគណិតរបស់ខ្ញុំគិតហើយដូចថ្មីថ្មីនេះដូចតាមនៅតាមសុខភូមិរបស់ខ្ញុំថ្មីថ្មីនេះឮដំណឹងថាឥឡូវនេះគេធ្វើឆ្លង3រឹងឥឡូវពួកអីបាញ់ឆ្លងបាញ់អីឲ្យវិជាបរដ្ឋដើម្បីមានផ្ដង់រឹងឆ្លងអីនោះឥឡូវនេះគេចាប់ផ្ដើមឮដំណឹងខ្ញុំបានឮដំណឹងថាជួងកាលគេឲ្យបងក្នុងមួយខែ100ផងអាហ្នឹងព័ត៌មានត្រួសទេប៉ុន្តែខ្ញុំអត់ទាន់បានដឹងព័ត៌មានអីច្បាស់លាស់ប៉ុន្មានទេគ្រាន់តែឮគេនិយាយចុះបើសិនជាបងប្អូនយើងទាំងអស់គ្នាបើសិនជាឲ្យបងប្អូនណាបាញ់បោះបាញ់ផ្លង់រឹងណាជាកម្មសិទ្ធិហើយបើសិនជាគេឲ្យបងថ្លៃដីរហូតដល់មួយខែ100ហើយតើបងប្អូនមានលទ្ធភាពអត់ឥឡូវដល់ពេលនេះតោះបើថ្មីនឹងលឺដំណឹងណាហើយខ្ញុំមិនទាន់បានលឺដំណឹងច្បាស់លាស់ទៅប្រកបទេប៉ុន្តែនេះខ្ញុំនិយាយដាក់ទៀតបងប្អូនអានេះលក្ខណៈថារបបមួយនេះចាប់ដើមជន់កកវិជាបរដ្ឋហើយហត់ឈាមវិជាបរដ្ឋហើយណាបើមិនធ្វើអញ្ចឹងទេណាគេការពារអំណាចផ្ដាច់ការណាបន្តពូទៅមុខគឺមិនបានទេតែនេះតាមលក្ខណៈរបស់ខ្ញុំគិតបងប្អូនយើងទាំងគ្នាអញ្ចឹងបងប្អូនយើងទាំងគ្នានៅពេលនេះបងប្អូនកំពុងតែជួបណារងគ្រោះកាត់តែខ្លាំងហើយណានៅពេលនេះបងប្អូនទាំងគ្នាចុះទឹកស្ពើឡើងលើខ្លាហើយគឺកិច្ចបំផុតទេគឺដោយសារតែមានមេដឹកនាំអសមត្ថភាពរកដំណោះស្រាយជូនប្រជាពលរដ្ឋអត់បានណាអត់ចំណុចនេះអរសូមអរគុណលោកហើយស៊ីស្វាត់ដោយសារពេលវេលាយើងដល់បញ្ចប់ហើយបាទហើយនេះសូមអរគុណដល់បងប្អូនដែរហើយពេលវេលាយើងក៏ខ្លីប៉ុន្តែខ្ញុំក៏ចង់សួរទៅតកូលហ៊ុនតថែមទៀតនៅក្នុងចំណុចមួយដែលលោកហ៊ុនសែនបានតែងតែលើកអួតហើយថា